ខ្ញុំញល់ឡប់ញល់មិនទាន់បានវាយផងញល់គាត់ញល់ឡប់បាត់ហើយ ងើឡប់អត់ដែរជម្រាបសួរបងណាង បាទជំរាបសួរ មួយរយៈនេះការវឹកហាត់មិនដែរបង អឺការបង្ហាត់គ្រប់គ្រាន់ គ្រប់គ្រាន់ បាទ ហើយសម្រាប់ការប្រកួតថ្ងៃទី26នេះត្រៀមខ្លួនយ៉ាងម៉េចខ្លះបង ត្រៀមខ្លួនមានត្រៀមវឹកហាត់គ្រប់គ្រាន់ហើយត្រៀមដៃត្រៀមជើងជង្គង់កែងគ្រប់គ្រាន់ គ្រប់គ្រាន់ បាទ មានបងប្អូនខ្ញុំ comment ថាពូណាងប្រកួតញល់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  បាទ មិនវិញពូ ខ្ញុំញល់ឡប់ញល់មិនទាន់បានវាយផងញល់គាត់ញល់ឡប់បាត់ហើយ ងើឡប់អត់ដែរ អត់ទេគាត់ថាពុកម៉ែបងប្អូនគាត់ទូកាគាត់ស្រឡាញ់ខ្លាំងគាត់ចង់ឲ្យយើងវឹកហាត់ឲ្យល្អលះអញ្ចឹងណា ចា តែពូណាងចាស់ហើយសែហើយ ចា អញ្ចឹងទេវាយតាមនេះទៅតែសំខាន់ពូណាងចង់បានជ័យជំនះជូនជាតិជូនពុកម៉ែបងប្អូនជូនជាតិជូនកម្ពុជា ចា បាទចេញពីបេះដូង ហើយសម្រាប់ឮថាប្រកួតថ្ងៃ26គឺចិត្តសុខកំណាត់ពូណាងដែរ បាទចិត្តកំពង់ស្ពឺអញ្ចឹងទៅក៏សប្បាយចិត្តហើយសង្ឃឹមថាថ្ងៃក្រោយនឹងបានទៅប្រកួតនៅកំពង់ស្ពឺផ្ទាល់តែម្ដង ពងព្រឺផ្ទាល់ជាមួយនឹងក្រុមហ៊ុន Boost Strong បាទបាទ ណាងដែលបាក់ចិត្តជាមួយនឹង fan ពេលដែលគាត់រិះគន់ពូណាងពេលគាត់ជាមួយនឹងការវាយអីផ្សេងផ្សេងទេ ខ្ញុំមកដែលអីតែតិចជួយដែរជួយសរសើរខ្លះគាត់ទៅចេះមើលបដាកន្លះឆ្នាំឬមក2 3ខែគាត់អត់ដែលស្គាល់ប្រវត្តិតំណាងពីមុនមិនអញ្ចឹងណាហើយគាត់ចេះចង់ឲ្យយើងឲ្យដូចថ្មីតែសម្រាប់ដូចខ្ញុំដល់កម្រិតនេះហើយខ្ញុំមានតែស្រីខ្ញុំចេះជំនះអត់ចេះតែព្រិរូដូចខ្ញុំចង់វាយល្អមើលបីអីឲ្យទស្សនិកជនទេអញ្ចឹងការគួនមួយមួយគឺវាសំខាន់ជាងទេអត់ចេះតែព្រិបារោទៅតាមអ្វីដែលយើងត្រូវការទៅច្បាស់មើលគេរៀបសុទ្ធមកយើងអាចសម្រុកបើថាគេនៅពេញកម្លាំងយើងទៅព្រុសរះដូចក្មេងៗគាត់វាយដើម្បីសំណាប់អារម្មណ៍តែខ្ញុំវាយដើម្បីចង់បានជ័យជំនះ ចាវាយដល់មានក្បាច់ស្នៀតអីត្រឹមត្រូវណាពូណាងហើយឮថាពូណាងចិត្តបើកក្លឹបដំណើរការពេលណាដែរ ខ្ញុំបើកតែគាត់ខ្ញុំសុំមេបានមួយប្លោះនេះនេះឃើញទេបានសាក់4នេះខាងនេះបងទៀតទេខ្ញុំមកសុំបតែខ្ញុំរៀបចំបើកក្លឹបនៅ Seven Energy នៅបរិយខ្ញុំហើយខ្ញុំកំពុងធ្វើបានជា50%ខ្ញុំបើកនៅបរិយខ្ញុំដែរ ឥឡូវមានសិស្សចូលហាត់បដាបដា អូឥឡូវមានដូចជា10នាក់ជាងហើយ អាយ៉ា តែគាត់យកអត់ទាន់ទទួលទៀតដោយសារយើងនៅខ្វះការហូបចុកតាគាត់ស៊ីមានតែទេយើងអត់ទាន់ណាទេណាយើងឃើញពេលបបអីចុះលេខខ្លាំងតនេះចូលអស់ប្រហែលគាត់ហើយទេយើងនឹងធ្វើទៅតាមស្ថានភាពរបស់យើងគឺអត់ទាន់ហ៊ានមកដាក់ទៅព្រុសសិស្សរត់ចោលអស់ សិស្សអស់ចាដាក់ឲ្យ យើង ងំសិន បាទយើងធ្វើពីតូចទៅធំយើងកុំធ្វើពីធំទៅតូចតែម្ដង តើមានអីចង់ផ្ដាំដល់ fan ឲ្យចូលរួមការប្រកួតថ្ងៃទី26របស់កម្មវិធី Boost Strong សូមផ្ដាំញ៉ាពុកម៉ែបងប្អូនដែលនៅកំពូលហើយនៅកំពង់ស្ពឺសូមជួយគ្រប់គ្រងខ្ញុំបាទព្រំតំណាងពីស្ពឺមកកំពូលចិត្តទេបងប្អូនហើយចឹងទេទស្សនាគុណខ្មែររបស់គ្នានៅកំពូលខ្ញុំសប្បាយចិត្តដែលប្រកួតនៅចិត្តស្រុកកំណើត អរគុណច្រើនពូណាង ចំយ៉ានេះតាញុលញុល អាមុនពិតបានអ្វីមុននេះនេះទេអាវាទៅអ្វីមុននេះបងខំអស់មកវាតលោយបងនេះ ចុយ បងខំអស់អាអ្វីអាទិត្យនេះ ជួយមានគេតកឡោយទេបងសាហាវមែនមានគេតកឡោយបងឯង ស្មានអ្វីជាមួយម្នាក់អ្វីមួយស្នាខំអស់ អូ ចេញមកមែនអត់ដែរ បង អញឈ្មោះគេ នេះស៊ូអេមាន ខ្ញុំក៏មកបានមើល ប៉ាវែល អូបងប៉ាបាវែលណា ស្មានគេដាក់ប៉ាវែលឲ្យប៉ាវែលតលួយពុំណាអញ អូ ខ្ញុំវិញមកទេណា តាញុលញុលណាងមករយៈចុងក្រោយនេះកាចមែនបងឃើញកាចមែនទេបងឯង ផ្លឹកថ្មីផ្លឹកចាស់គេឥឡូវតម្លៃតែដល់ផ្លឹកថ្មីយើង កាចបណ្ដោយអូយហូបចំហូបកាចមកឯងមិន ញ៉ាំចាំអត់កើតទេភៀងណាងដល់ប្រយ័ត្នតិចក្បាលពោះលឿនផ្លាប់យើងអួលលឿនឡើយបាទម៉ែណា ធ្វើអើយ ម៉ែ ធ្វើរៀនយូរក៏សាក់ពេញខ្លួន អត់អីបង គេអត់ឡើងសាក់ឲ្យឡើងខ្លួនឯង បាក់ឲ្យផាច់ដូចវាយអាផ្សេងឲ្យគេអ្នកវិភាគអាអ្នកវិភាគតាមទុយវាយលោកវាយមាត់ពួក ចុយហើយលេងធ្វើបាបក្មេងដល់ហើយ ពេញមួយឆ្លើយ ក្មេងឆ្លើយវាយក្មេងមួយដល់ ដូចចាស់វាយ វាយ ហើយឡាននេះចេញទាំងអស់ហ្នឹង បងវ៉ៃបងកល ខ្ញុំស្គាល់ព្រមតំណាងស្បាស់ណាញូញូញ៉ាបាយដូចខ្ញុំហី វាយដូចខ្ញុំញល់ អីតតែក្រោយវាយកាច់លឺរិញ ហ្នឹងថ្ងៃវាយតកែវហ្នឹង ហ្នឹងហើយ អត់កើតទេអានេះហើយឲ្យវាយពោះទៀតអំណាងដៃគាត់ធ្ងន់ហើយញល់ដាច់បាយទៀតលើ វាញយល់មកតែចាញយល់ តែចង់សុំសុំធីអីគេជាក្លឹបព្រមណាងអីគេអីគេតាផ្លាក់អីគេផ្លាក់ចោល ផ្លោះចុយ អរេ សិនធូអូអំណាងចង់បានដល់ យើងដែរគេធូវាយបាច់ព្រមណា ហ្នឹងវាយព្រមណា ទេឲ្យយកទៅ នេះនេះនេះទៅទៅនេះមកនេះមកនេះមកនេះអូពូណាពូណាចង់យកអឺឆំហ្នឹងបណ្ដោយដាក់ចូលគេចូលគេបង ស៊ីនធូចេញក្បាច់ព្រមណាសិតហ្មងអាបាក់បីអាក្បាច់នេះបងអាក្បាច់នេះនោះ ថ្ងៃជាង បងអាក្បាច់នេះនោះអានេះមកសិនអញបាច់មុខខ្លួនឯងបើនេះគេឲ្យយកនេះ ក្បាច់តែមួយ ខ្ញុំទៅខ້ອຍការហ្នឹង យកអាក្បាច់ញុលញុលបើហាត់ ញល់មែនតាញល់ញល់លើណាងអី ឡើងមើលឡើងបាយ ហើយបានស្វាញ់ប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 ាញ់ បាយក៏គុំឡើងបាយបាយគុំយ៉ាងខុសទៀតអាយដល់ យកអូស៊ូស៊ូស៊ូនេះបាញ់បាច់ព្រមណាមើលយូរកាត់អញមែនសុំលីគីឡោ ហើយចាញ់ចាញ់ប្រសាបាច់គុំណាថ្ងៃមុន អរេបានទេថ្ងៃមុនថ្ងៃមុនខុសអរេថ្ងៃមុនអត់បាច់ព្រមណាបើមានបាច់ព្រមណាឈ្នះគ្នា ណ៎យល់យល់នោះចូលចូល វាយយកនេះវាយកាចគឺចាញ់គ្នាបើមិនបាច់ញល់នៅព្រមណាឈ្នះចោចោចចោ ចាញ់ហ្នឹង ថ្ងៃមុនមានបាច់ទេ ចង់បាយគេឡប់ពេកចង់បាយគេឡប់ពេកអត់បាត់សោះ ចោលឡើងហើយចោលអានេះ ឲ្យឈាមដៃ អានេះពេលដំបូងយើងប្រើបាច់ព្រមណាឈ្នះភ្លេចថ្ងៃមុនប្រើបាច់ផ្លក់ចោលភ្លេចបាច់ព្រមណា ហ្នឹងហើយ អានេះដរិចដរិចភ្លេច បងលើក្រោយជួបសងសឹកហ្នឹងចិត្តជួបសងសឹកមួយថក់ចយទៀតហ្នឹងមកឲ្យប្រាប់ក្បាច់ឲ្យសងសឹកឲ្យសងសឹកភាសាទៀត ថាកំចោលអាក្បាច់វាយបងបងខមមិនថានោះបាច់ បាច់បូណាង តន់វាយណាតន់វាយតែទៅ2 3រឃើញទេតែយើងអាចមើលអាគ្នាយើងគេអាចមើលប្លោះយើងមើលនេះក៏បានមើលនេះក៏បានបាទត្រឹមមានទៅពូពូមកវិញ ចាប់បានចាប់បានមួយចេញក្បាច់បំណាងនេះមើលបើចេញមួយមើលចេញមួយមើលពាក់ពាក់បោកបានអឺពាក់អឺចេញ ថ្ងៃមុនអឺថ្ងៃក្រោយអត់សំខាន់គេយកឆ្លាតទៅទៅមក8ពីព្រម ប៉ះមួយកឹមស្នាទៀតដែរបានស្នាទៀតបំណាងខំអថាបានប៉ះមួយណាងហើយ ចង់ប៉ះប៉ាវែលហើយ សំណាងអវែល រំណាងប៉ះវែល ចង់ជួប ចង់ជួបពូណាងចង់ជួបហ្មង ហើយប៉ាវែលប៉ាវែលខំអអញបានជួបហើយតលោតា តតកលយថាតើវាយធ្លាក់អួតទៀតលើ តមើល លយតាខ្ញុំផែលែងហុយលើ យកជាមួយយើងតបងយ៉ាងទេខ្ញុំអើព្រៃខ្ញុំឆ្លាញ់តាមវាបាយដំបងដំបងបាយបាយពុណាសិតតែតែថ្ងៃមុនដល់ពេលផ្លាស់បាយពុណាលេខឈ្នះទេមួយគឺសុំពីគីសុំផ្លាក់ចោលបានហើយ ចាំតែចឹងមកត្រោះដែរ ហើយផ្ដាំពីគីបើតែនេះគេឲ្យមកឲ្យខ្ញុំបើតែលោកគ្រូអេថតយកទីមកព្រមណាមកព្រមណាយកហើយ ងំ សុំ យក អរេយកផ្លាក់យកយក យកសិនធូ យកតែមួយ អីបងគេល្អយកចាច់ ចង់និយាយថាឲ្យបានថាគ្រូក្បាច់ចឹងឲ្យបានសិស្សមួយក្បាច់ចឹងទៀតថតណែ អរគុណច្រើន បាទបាទអស់មានសួរបង បាទសួរបង អេឃើញថាមុខស្រស់របស់វិញហ៎បង អត់អីបង អត់អីទេណាហើយនេះមកនេះនេះដៃគូចាស់ធីរ៉ា បាទ ហើយធ្លាប់មើលការប្រកួតប្រកួតទេបង មក មើលទៅបវលល្អយដែរបង មកចប់ មកចប់ហើយហើយជើបងមកចប់ដូចគ្នាណា ធម្មតា ធម្មតាធម្មតាបងណា ធម្មតាធម្មតា ធ្លាប់ប៉ះមួយគាត់អត់ ធម្មតាបង លើកទី1 បាទ ហើយមិនដែរមើលទៅឃើញ អត់អីរៀងទៅក៏ខ្ពស់ជាងតិចការវាយមិនអីបាទធម្មតា តែឈ្នះចាញ់ដល់ល្អមើលបងណា ឈ្នះចាញ់ទៅវាយដែរ តែភាគច្រើនឃើញបងប្រកួតបើមិនស្លាប់គេស្លាប់បងតែប៉ុណ្ណា បាទ ចូលជាដាច់ឆ្លាស់ហ្មងបង បាទ បាទបាទហើយត្រៀមវឹកហាត់អីប្រហែលសប្តាហ៍ដែរបង ហាត់មួយសប្តាហ៍កន្លះពេញ អូមហាមួយសប្តាហ៍កន្លះ10ថ្ងៃទេណា បាទ អញ្ចឹងពេញបឹបហ្នឹងអញ្ចឹងបាទចង់អត់អីទេបងណា អត់អី បាទសង្ឃឹមថាស្អែកទៅប្រកួតនៅទឹកដីទៀតណា បាទ នៅទឹកដីបងបើឲ្យហៅមកអស់មកហៅអ្នកគាំទ្រមកយើងទឹកដីយើងហ្នឹងណា បាទ បាទជិះម៉ូតូប្រហែលប៉ុន្មាន2នាទី ចូល2នាទី 2នាទីមកដល់ឡើងវាយ100បងណា បាទ បាទយ៉ាងអត់អស់កម្លាំងហើយណា បាទ ហើយបងជាចុងក្រោយបងឯងមានអីផ្ដាំផ្ញើទៅកាន់ពុកម៉ែបងប្អូនដូចជាអ្នកគាំទ្របងហើយជាពិសេសគឺអ្នកកបូលតែនៅទឹកដីរបស់បងរយតោះ សូមជាចុងក្រោយសូមអរគុណពុកម៉ែបងប្អូនដែលតែងគ្រប់គ្រងហើយសារនេះក៏ដល់ទឹកដីនៅកន្លែងទីតាំងខ្ញុំដែរម្ដងហើយប៉ះចំអ្នកខ្លាំងព្រោះតែធានារាទៀតអញ្ចឹងតែចាំបងប្អូនជួយគ្រប់គ្រងខ្ញុំបានច្រើនហើយហួរបានច្រើនទាំងអស់គ្នាដើម្បីជួយលើកចិត្តខ្ញុំផងបាទ បាទឈ្នះចាញ់ជារឿងកន្លះ បាទអរគុណ។